Bonjour tout le monde, voilà, bonjour mesdames, messieurs, comment allez-vous? Vous allez bien? Avez-vous bien passé toute la journée? Alors qu'est-ce que vous faites aujourd'hui? Vous apprenez le français, vous regardez ma vidéo sur YouTube ou sur ma page Facebook. Vàសួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់ Club ភាសា Club de Langue ហើយក៏ដូចជាស្វាគមន៍មកកាន់ Channel Club ភាសារបស់យើងដែលមានឈ្មោះថា Club de Langue មុនពេលចាប់ផ្ដើមសូមពឹងទាំងអស់គ្នាជួយ Subscribe ហើយនិងចុចសញ្ញារូបកណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូរៀងរាល់ថ្ងៃណាពីព្រោះ Club de Langue យើងមានវីដេអូច្រើនណាស់ពាក់ព័ន្ធទៅនឹងភាសាបារាំងណា les vocabulaire les verbes la construction verbale des verbes et la grammaire វេយ្យាករណ៍ណាហើយថ្ងៃនេះយើងបន្តមេរៀនរបស់យើងទៀតណា devant យើងប្រើមេរៀននេះគឺ porte sur l'utilisation ou l'emploi des articles définis មេរៀននេះយើងរៀនអំពីការប្រើប្រាស់ណាការប្រើប្រាស់ article définis តើយើងប្រើ article définis នៅពេលណាចំណុចទី3ហើយណាចំណុចទី3ហើយអញ្ចឹងសម្រាប់គ្នាយើងដែលមិនទាន់បានមើលវីដេអូទី2មើលចំណុចទី2ចំណុចទី1បាទសូមទៅមើលវីដេអូមុនណាឥឡូវនេះចំណុចទី3ចំណុចទី3យើងប្រើ on emploie l'article défini devant les peuples et les langues les peuples ពាក្យសំខាន់នេះ mot clé ណា keyword ពាក្យសំខាន់ les peuples et les langues យើងប្រើ article défini នៅពីមុខ les peuples et les langues les peuples មានន័យប្រជាជននៃប្រទេសមួយles langues បានន័យថាភាសានៅពីមុខភាសាទាំងអស់គ្នាសង្កេតមើលនៅពីមុខភាសាឬក៏នៅពីមុខ les peuples នៅពីមុខប្រជាជននៃប្រទេសមួយជាទូទៅគឺគេប្រើ article défini ហើយបាទឥឡូវយើងមើលឧទាហរណ៍ច្បាស់ហើយណាមើលឧទាហរណ៍គឺយើងនឹងច្បាស់ les français ជនជាតិបារាំងចឹងជនជាតិគឺគេប្រើ article défini តែម្ដងតើអស់គ្នាដឹងទេបាទធ្លាប់ដឹងពីមុនទេបើមិនធ្លាប់ដឹងទេគឺ voilà on va découvrir នៅក្នុងវីដេអូនេះតែម្ដង les français ជនជាតិបារាំងហើយខ្ញុំបញ្ជាក់មួយទៀតជាទូទៅនាមដែលបញ្ជាក់អំពីជនជាតិនៃប្រទេសមួយ les peuples នេះថា les peuples ហ្នឹងគឺគេសរសេរអក្សរធំ majuscule បាទកន្លែងនេះសំខាន់ណាស់ដែលទាំងអស់គ្នាត្រូវដឹង majuscule នេះសតតែអក្សរធំណា les français les chinois les italiens d'accord អញ្ចឹងសញ្ជាតិ les peuples យើងប្រើ article défini les français les chinois les italiens បាទអញ្ចឹងយើងប្រើ article défini នៅពីមុខ les peuples ហើយទាំងអស់គ្នាត្រូវដឹងថាយើងសរសេរ majuscule អក្សរធំណាប៉ុន្តែមួយទៀតយើងប្រើ article défini នៅពីមុខភាសាដែរជាទូទៅគឺភាសានាមពេលប្រុសយើងប្រើលើនៅពីមុខរហូតបាទលើកលែងថា la langue française la langue khmer la langue chinoise បាទហ្នឹងវាទៅជា féminin ដោយសារតែវាអក្សរជាមួយ la langue ប៉ុន្តែបើយើងនិយាយតែមួយអញ្ចឹងគឺយើងប្រើ masculin ប្រើ article défini លើខ្មែរបានន័យថាភាសាខ្មែរណាលើ français បានន័យថាភាសាបារាំងលើ chinois ភាសាចិនលើ thaïlandais ភាសាថៃអញ្ចឹងយើងអាចដឹងបានថាយើងប្រើ article défini នៅពីមុខភាសារាល់ភាសាទាំងអស់គឺយើងប្រើ article défini រាល់ les peuples យើងប្រើ article défini ដែរហើយខ្ញុំបញ្ជាក់ឲ្យ les peuples គឺយើងសរសេរជាមួយអក្សរធំ majuscule ហើយខ្ញុំបញ្ជាក់កន្លែងនេះមួយទៀតពាក្យព័ន្ធនឹងភាសាយើងប្រើ article défini ហើយនៅក្នុង article défini លើ la les ហ្នឹងគឺយើងប្រើលើឃើញខ្ញុំសរសេរលើទេបាទខ្ញុំដាក់លើទាំងអស់បាទដោយសារតែភាសាគឺ masculin ហ្នឹងហើយលើខ្មែរលើ français លើ chinois លើ thaïlandais បាទតើទាំងអស់គ្នាបាទបើតន់បាទសូមបញ្ជាក់ប្រាប់ខ្ញុំតើតន់ផងជួយ comment មួយ merci បាទ merci beaucoup tout le monde au revoir à très bientôt បាទរងចាំវីដេអូរបស់ខ្ញុំបន្តទៀតណា au revoir à bientôt